lưu thơ và hai chữ ai nâng bằng chỗ sẵn tế. Bạn ta sẵn hợp dương, cứ dương ớt đi. Hiệp xăm xá cùng rồi bỏ dương, đại dương thơ tây tăng về đám tì. ហើយអនុញ្ញាតឲ្យយើងចូលឆ្នាំហ្វ្រេស៊ីទឹកសណ្តែកប្រសម្ដែងច្រើនជាងគេទឹកសណ្តែកខាប់ជាងគេជម្រើសយកតែសណ្តែកលេខ 1 គឺអត់មានថយក្រោយទេពិតមែនហើយឡាវបានប្រកាសប្រហែលជាមិនចូលឆ្នាំទេព្រោះឡាវកំពុងតែមានការឆ្លងក្នុងមួយថ្ងៃប្រមាណជាង 2 ឆ្លាប់នៅថៃក្នុងរង្វង់70ទៅ80%នៅវៀតណាមម្សិលមិញចុះមកនៅ12000នាក់គត់ឆ្លងហើយឆ្លាប់70%កម្ពុជាថ្ងៃនេះឆ្លងប្រហែលជាខ្ទង់60នាក់តែចំនួនស្លាប់គឺមិនតាន់ទេម្សិលមិញគឺស្លាប់ឆ្លង62នាក់ស្លាប់ពីរប៉ុន្តែថ្ងៃនេះដូចជាឆ្លងប្រហែលជាខ្ទង់ 60ឯប៉ុណ្ណឹងនេះ56ទេតែការស្លាប់គឺមិនតាន់ចេញតួលេខមកទេព្រោះតាមទីពេលទៅតែធ្វើរបាយការណ៍ពីគ្រប់ទីកន្លែងមកឡើងលឺថាប្រហែលជាអាចនឹងមិនចូលឆ្នាំទេប៉ុន្តែសម្រាប់យើងគឺយើងអត់ទេភាពសំសាគមរបស់យើងដែលយើងធ្វើត្រូវតាំងពីដើមទីអនុញ្ញាតឲ្យយើងចូលឆ្នាំ ហើយយើងចូលឆ្នាំក្រាន់តែសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នហើយមានការប្រុងប្រយ័ត្នតែប៉ុណ្ណឹងបន្តរក្សាកុំលៀតពាក់ម៉ាស់លៀងដៃណាហើយខ្ញុំអត់ទៅណាទេឆ្នាំនេះខ្ញុំនិយាយយ៉ាងច្បាស់ហ្មងប្រាប់ហ្មងថាខ្ញុំនឹងសម្រាកនៅកំពង់សោមទៅលេងខ្ញុំ មុខទឹកសមុទ្រ3 ថ្ងៃ3យប់ប៉ះប្រកាសអញ្ចឹងច្បាស់ជាកំពង់សោមទៅប៉ាន់ណាព្រោះនយោរដ្ឋអន្តរជាតិទៅលេងនៅនឹងដែរគាត់ទៅលេងដែរវងការប្រមាណឆ្នាំមុននោះគឺទៅតែសៀមរាបទៅច្រើនកោះសក្រានហើយឆ្នាំនេះគឺថាទៅមាត់សមុទ្របរងហើយហែលទឹក นอมโกนนอมใจก็เลยวอยสําเร็จโจลទៅឲ្យโกนឲ្យใจคลาสគេថាบ้านទៅคลาสគេថាគេอดบ้านទៅโมบ่ดอกแล้วจูนตระพวกกงก็ตะได้อัดสมัยឥឡូវទៅលះឯណាគាត់ឲ្យចេញទៅណាពុះថាឡានលោកសែនទៅអាក្រុមនេះបានទៅអត់ហ៎ទៅពុកទៅទៅហើយ កូនណាចង់ទៅក៏ទៅកូនណាមិនចង់ទៅអានោះរឿងរបស់កូនណាចៅឥឡូវវាមានតែវិធីចឹងនៅក្នុងស្រុកក៏អត្តនាទេហើយដោយសារឥឡូវនេះគឺស្រុកឥឡូវនេះគឺទៅកន្លែងណាក៏យើងអាចមើលឃើញសភាពការយើងគ្រប់គ្រងសភាពការបាទហើយនៅអរិញណានៅកំពង់សោមខ្ញុំក៏មានវីដេអូខនហ្វរិន ចេញពីទីនោះឬក៏យើងធ្វើតាមហ្សូមសូម្បីតែនៅក្នុងឡានរបស់ខ្ញុំខ្ញុំក៏អាចប្រជុំជាមួយនឹងបណ្ដាខេត្តឬក៏បណ្ដាអង្គភាពតបបានដែរអត់មានបញ្ហាទេអញ្ចឹងគឺដូចបច្ចៈមុនអញ្ចឹងប៉ុន្តែចាំមើលសួរម៉ែវាចេញថ្ងៃណាទៅថ្ងៃណាហើយមកវិញថ្ងៃណាដល់លេខ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត
refreshing winter melon, refreshing cruise.